ពីសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយដើម្បីមកចែកម្លែកជូនបងប្អូនអរគ្នាហើយវីដេអូខ្ញុំថ្ងៃនេះដែរគឺខ្ញុំមកចង់ប្រាប់អំពី app មួយ app យើងមើលរឿងណាបងប្អូនអរគ្នាអ្នកណាគេចូលចិត្តមើលរឿងខ្លះគឺមក download យក app ហ្នឹងគឺល្អបងប្អូនអរគ្នាហើយ app ហ្នឹងគឺមានឈ្មោះថាសបាយ Film បងប្អូនអរគ្នាអញ្ចឹងតោះអ្នកគ្នាទៅ download app ហ្នឹងមួយមកបងប្អូនអរគ្នាអញ្ចឹងមកអ្នកគ្នាប្រើ iPhone អ្នកគ្នាចូល App Store មកបន្ទាប់មកយើងវាយពាក្យសបាយ Film ឈ្មោះសបាយ film នេះអ្នកគ្នានេះទី2នេះអញ្ចឹងអ្នកគ្នាចុចលើនឹងមួយមកបន្ទាប់មកនេះអ្នកគ្នាមកមើលនេះអាខាងបន្ទាប់ទី2នេះបងប្អូនអរគ្នាឃើញនេះនេះកន្លែងនេះនេះគេដាក់សបាយ flex កន្លែងនេះអ្នកគ្នាខ្ញុំអានខុសមិញអញ្ចឹងអ្នកគ្នាទៅ download យកមួយមកពាក្យសបាយ flex អញ្ចឹងអ្នកគ្នាចុចលើនឹងមួយមក OK ចាំតិចបងប្អូនអរគ្នាខ្ញុំកំពុង down វីដេអូកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងដែរគឺមានរឿងច្រើនមែនតើបងប្អូនអរគ្នាហើយកម្មវិធីហ្នឹងក៏យើងអាចរកលុយបានដែរបងប្អូនអរគ្នាយើងអាចរកលុយបានពីកម្មវិធីហ្នឹងដូចគ្នាអញ្ចឹងពេលដែលអ្នកគ្នា download ហើយអ្នកគ្នាចុចពី open មកនេះកន្លែងហ្នឹងចុចពី open មកហើយវីដេអូទី1ហ្នឹងខ្ញុំគាត់ថាប្រាប់អំពីយើង log in ចូលនៅក្នុងកម្មវិធីហ្នឹងសិនទេបងប្អូនអរគ្នាអឺវីដេអូក្រោយៗទៀតខ្ញុំនឹងប្រាប់មុខងារជាច្រើននៅក្នុងកម្មវិធីហ្នឹងបងប្អូនអរគ្នាអញ្ចឹងនេះកន្លែងនេះនេះពេលយើងលោតមកដល់កន្លែងនេះអាទី1ដាក់ចូលទៅគណនីបើសិនជាអ្នកគ្នាមានគណនីហើយអ្នកគ្នាយកទី1ប៉ុន្តែបើអ្នកគ្នាអត់ទាន់មានគណនីអឺសបាយ flex ហ្នឹងទេអ្នកគ្នានេះគេដាក់បង្កើតគណនីថ្មីអញ្ចឹងអ្នកគ្នាចុចលើនឹងមួយមកនេះកន្លែងនេះបងប្អូនអ្នកគ្នាកន្លែងនេះគេឲ្យយើងដាក់អឺនាមតកូលនិងនាមខ្លួនឧទាហរណ៍យើងដាក់ឈ្មោះយើងពេញមកបងប្អូនអ្នកគ្នាឈ្មោះបងប្អូនអ្នកគ្នាហ្នឹងណាអញ្ចឹងអ្នកគ្នាដាក់មកបើអ្នកគ្នាអត់ចង់ដាក់ឈ្មោះបងប្អូនអ្នកគ្នាពេញទេអ្នកគ្នាដាក់ឈ្មោះអឺខ្លីៗក៏បានដែរបងប្អូនអ្នកគ្នាអញ្ចឹងខ្ញុំដាក់អក្សរធំទាំងអស់ចុះឧទាហរណ៍ខ្ញុំដាក់អញ្ចឹងហើយកន្លែងនេះអាទី2អ្នកគ្នាដាក់លេខទូរស័ព្ទក៏បានអ្នកគ្នាដាក់អ៊ីមែលក៏បានដែរបងប្អូនអ្នកគ្នាបងប្អូនអ្នកគ្នាមានអ៊ីមែលដាក់អ៊ីមែលមកបើអ្នកគ្នាអត់មានទេអ្នកគ្នាអាចដាក់លេខទូរស័ព្ទបានអញ្ចឹងខ្ញុំដាក់អឺអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទចុះកន្លែងហ្នឹងកុំអោយពិបាកអញ្ចឹងដាក់លេខទូរស័ព្ទឧទាហរណ៍ខ្ញុំដាក់លេខទូរស័ព្ទហើយបន្ទាប់មកកន្លែងនេះនេះបងប្អូនអ្នកគ្នាអាកន្លែងទី3គេឲ្យយើងបញ្ចូលលេខសម្ងាត់អញ្ចឹងលេខសម្ងាត់ហ្នឹងគឺលេខកូដហ្នឹងហើយបងប្អូនអ្នកគ្នាអ្នកគ្នាពេលដែលអ្នកគ្នាបញ្ចូលលេខកូដហ្នឹងហើយអ្នកគ្នាត្រូវចាំពេលដែលអ្នកគ្នាចង់ log in ចូលនៅក្នុងកម្មវិធីសបាយ flex ហ្នឹងអ្នកគ្នាគាត់ថាបី password បងប្អូនអ្នកគ្នាមកគឺចូលទៅដល់សបាយ flex យើងតែម្ដងបងប្អូនអ្នកគ្នាអញ្ចឹងអ្នកគ្នាដាក់លេខកូដមកបើអ្នកគ្នាអត់ចាំទេអ្នកគ្នាយកប៊ិចសភៅមួយយកមកកត់ទុកមកបងប្អូនអ្នកគ្នាស្រួលយើងចូលលើក្រោយអញ្ចឹងទៅអ្នកគ្នាចង់បង្កើតនៅទូរស័ព្ទហ្នឹងប៉ុន្តែអ្នកគ្នាចង់ទៅ log in នៅទូរស័ព្ទមួយទៀតអញ្ចឹងទៅបងប្អូនអ្នកគ្នាកុំឲ្យពិបាកអញ្ចឹងទៅបងប្អូនអ្នកគ្នាអញ្ចឹងយើងបង្កើត password មួយមក password ធ្វើមកឲ្យចាំខ្លួនឯងបងប្អូនអ្នកគ្នាបើអត់ចាំទេយើងយកអីមកកត់ទុកមកមកណាយើងយកយើងវាយអក្សរធំដំបូងហើយយើងដាក់លេខមកយើងដាក់សញ្ញាអីដែលអ្នកគ្នាចង់ដាក់ក៏បានដាក់បានទាំងអស់បងប្អូនអ្នកគ្នាអញ្ចឹងពេលអ្នកគ្នាដាក់ហើយអ្នកគ្នានេះហើយយកទី4នេះបងប្អូនអ្នកគ្នានេះដាក់បញ្ចូលលេខកូដណែនាំអញ្ចឹងណានេះសិនបើមានចុចនេះកាញ់ហ្នឹងបើអ្នកគ្នាបញ្ចូលលេខកូដណែនាំអ្នកគ្នាអឺនេះចុចកន្លែងសញ្ញាបូកនេះឃើញទេកន្លែងសញ្ញាបូកហ្នឹងអញ្ចឹងខ្ញុំដាក់លេខកូដណែនាំលេខកូដណែនាំឲ្យអ្នកគ្នាប្រើកម្មវិធីហ្នឹងអញ្ចឹងបងប្អូនអ្នកគ្នាបើអ្នកគ្នាមានលេខកូដណែនាំអ្នកគ្នាគាត់ទៅចុចសញ្ញាបូកនេះមកហើយអ្នកគ្នាវាយលេខកូដណែនាំមកបងប្អូនអ្នកគ្នាអញ្ចឹងខ្ញុំវាយលេខកូដណែនាំ OK នេះលេខកូដណែនាំអញ្ចឹងនេះពេលដែលអ្នកគ្នាវាយលេខកូដណែនាំហើយនេះវាចេញគ្រីបែបនេះអញ្ចឹងបានន័យថាលេខកូដណែនាំហ្នឹងគឺត្រឹមត្រូវបងប្អូនអ្នកគ្នាអញ្ចឹងកុំភ្លេចបញ្ចូលលេខកូដណែនាំខ្ញុំម្នាក់មួយផងបងប្អូនអ្នកគ្នានេះគឺខ្ញុំដាក់នៅលើកញ្ចក់ខាងក្រោមហ្នឹងបងប្អូនអ្នកគ្នាអញ្ចឹងអ្នកគ្នាពេលដែលដាក់លេខកូដហើយអ្នកគ្នាក៏តែចុចបង្កើតគណនីមកបងប្អូនអ្នកគ្នាចុចលើនឹងមួយមក OK តោះមកយើងយកពាក្យ allow នេះមកនេះអ្នកគ្នាអញ្ចឹងយើងចូលមកដល់អឺកម្មវិធីសវាយផ្លេចហើយបងប្អូនអ្នកគ្នានេះគឺមានរឿងជាច្រើននៅក្នុងនឹងបងប្អូនអ្នកគ្នាឃើញទេនេះនេះអ្នកគ្នាមានរឿងច្រើនមែនតើបងប្អូនអ្នកគ្នានេះដើម្បីជាពិសេសរឿងឥណ្ឌូនេស៊ីរឿងខ្មោចយ៉ាងនេះណាគេចូលចិត្តមើលខ្មោចអីត្រូវបងប្អូនអ្នកគ្នាមានរឿងសូប៊ីរឿងអីទៀតបងប្អូនអ្នកគ្នានេះខ្ញុំណែនាំមកបងប្អូនអ្នកគ្នាមើលនេះនេះរឿងនេះរឿងនេះឡងមើលខ្លាំងមែនតើបងប្អូនអ្នកគ្នាហើយក្នុងកម្មវិធីហ្នឹងគឺពេលច្រើនសិតតែនិយាយខ្មែរទាំងអស់បងប្អូនអ្នកគ្នាគឺគេបកប្រែខ្មែរយើងហើយបងប្អូនអ្នកគ្នាហើយក្នុងកម្មវិធីហ្នឹងវាមានរឿងខ្លះយើងត្រូវទិញបងប្អូនអ្នកគ្នា រឿងរឿងនេះដូចរឿងនេះចឹងនេះរឿងនេះល្អមើលបងប្អូនគ្នាខ្ញុំមើលហើយនេះរឿង zombie រឿងនេះរឿងកូរ៉េល្អមើលខ្លាំងមែនតើខ្ញុំមើលហើយបងប្អូនគ្នានេះរឿងហ្នឹងអានេះគេដាក់នេះគេដាក់អក្សរទិញអញ្ចឹងគឺយើងត្រូវទិញបងប្អូនគ្នានេះកន្លែងនេះនេះយើងត្រូវទិញបើនេះគេដាក់សមាជិកអញ្ចឹងយើងត្រូវក្លាយជាសមាជិកបានបានមើលរឿងហ្នឹងបងប្អូនគ្នាអញ្ចឹងអញ្ចឹងរឿងនៅក្នុងនេះភាគច្រើនគឺយើងត្រូវទិញប៉ុន្តែអត់ថ្លៃទេបងប្អូនគ្នាគឺរឿងនៅក្នុងហ្នឹងគឺធូរថ្លៃទេបងប្អូនគ្នានេះក្នុងហ្នឹងគឺធូរថ្លៃទេបងប្អូននេះបើខ្លះក៏មានអត់គិតថ្លៃដែរបងប្អូនអរគ្នាមិនមែនយើងត្រូវទិញទាំងអស់ទេរឿងខ្លះរឿងនេះអីនេះយើងមើលអត់គិតថ្លៃទេរឿងនេះនេះរឿងខាងមុខគេនេះអញ្ចឹងមានរឿងច្រើននេះមានរឿងហ្វីលីពីនមានរឿងឥណ្ឌូនេស៊ីរឿងកូរ៉េមានរឿងបាញ់គ្នាអីគឺមាននៅក្នុងហ្នឹងគឺមានមកចប់បងប្អូនអរគ្នាខ្ញុំសុំស្គប់សិនអញ្ចឹងខ្លាចជាប់អញ្ចឹងនេះអ្នកគ្នាចង់ទិញអ្នកគ្នាក៏ចុចលើនឹងមួយមកហើយនេះអ្នកគ្នាចុចទិញកន្លែងនេះមកនេះអញ្ចឹងអ្នកគ្នាចុចចូលមកកន្លែងហ្នឹងហើយនេះអ្នកគ្នាចុចកន្លែងនេះខាងក្រោមនេះចុចទីនេះដើម្បីមើលរឿងគាត់ចុចចុចលើនឹងមួយមកនេះហើយអ្នកគ្នាអាចទិញអ្នកគ្នាទិញរឿងតម្លៃក្នុងមួយរឿង1ដុល្លារបងប្អូនអ្នកគ្នាមួយរឿងមួយរឿងហ្នឹង1ដុល្លារគាត់អ្នកគ្នាចុចមកនេះអញ្ចឹងអ្នកគ្នាចុចទិញមកនេះអញ្ចឹងនេះអ្នកគ្នាកន្លែងទូទាត់សាច់ប្រាក់អញ្ចឹងអ្នកគ្នាចុចខាងក្រោមនេះមកតង់ទៀតមកបន្តមកវាលោតមកដល់កន្លែងនេះអញ្ចឹងពេលដែលអ្នកគ្នាលោតមកដល់កន្លែងនេះហើយអ្នកគ្នាមាន bank ធនាគារបងប្អូនអ្នកគ្នាគាត់តែយកមក scan កន្លែងហ្នឹងមកគឺអឺគាត់តែ scan ហើយយើងអាចមើលរឿងនឹងបានតែម្ដងបងប្អូនអ្នកគ្នាឃើញទេនេះអញ្ចឹងខ្ញុំចេញមកវិញសិនចេញមកវិញសិនអញ្ចឹងនេះបើអ្នកគ្នាចង់ក្លាយជាសមាជិកអីចឹងទៅអ្នកគ្នាក៏ចុចលើនេះចុចលើរបៀបថារឿងនេះរឿងដែលនេះគេដាក់សមាជិកនេះគេដាក់អាពាក្យសមាជិកហ្នឹងអក្សរខ្មែរហ្នឹងយើងក្លាយជាសមាជិកបានអាចមើលរឿងនឹងបានអញ្ចឹងទៅបងប្អូនអ្នកគ្នាអញ្ចឹងអ្នកគ្នាចុចលើនឹងមួយមកបន្ទាប់មកនេះអ្នកគ្នាចុចកន្លែងខាងក្រោមនេះដដែលមកនេះខាងក្រោមហ្នឹងមកកន្លែងនេះទិញរឿងតម្លៃអញ្ចឹងនេះទិញរឿងអញ្ចឹងរឿងនេះ2000អញ្ចឹងទៅប៉ុន្តែយើងអត់ចង់ទិញរឿងហ្នឹងទេយើងចង់ក្លាយជាសមាជិកអញ្ចឹងយើងដាក់អាខាងក្រោមនេះមកនេះអំពីគម្រោងសមាជិកអញ្ចឹងអ្នកគ្នាចុចលើនឹងមួយមកនេះអញ្ចឹងអ្នកគ្នាមកមើលកន្លែងនេះពេលដែលអ្នកគ្នាចុចនេះពេលដែលអ្នកគ្នាចុចកន្លែងអំពីគម្រោងសមាជិកអ្នកគ្នាចុចលើនឹងមួយមកបន្ទាប់មកនេះពីរសប្តាហ៍អស់10000អស់16900សម្រាប់2សប្តាហ៍អានេះសម្រាប់មួយខែអស់19000ហើយអាទី3 3ខែ3ខែអស់49000ហ្នឹងសម្រាប់3ខែ3ខែយើងអាចមើលបាន3ខែក្លាយជាសមាជិកហ្នឹងអស់តែ3អស់49000លុយខ្មែរបងប្អូនអ្នកគ្នាអញ្ចឹងគេមាន3ជម្រើសឲ្យយើងជ្រើសអ្នកគ្នាចង់អឺមើលឲ្យអ្នកគ្នាចង់ទិញតាពីសប្តាហ៍សិនអញ្ចឹងអស់16900អ្នកគ្នាចង់ទិញមួយខែអស់19000អ្នកគ្នាចង់ទិញ3ខែអស់49000បងប្អូនអ្នកគ្នាអញ្ចឹងអ្នកគ្នាយកមួយណាអ្នកគ្នាក៏ចុចនេះអ្នកគ្នាក៏គាត់អូសមកនឹងមកហើយអ្នកគ្នាដាក់ក្លាយជាសមាជិកអ្នកគ្នាចុចលើនឹងមួយមកបន្ទាប់មកអ្នកគ្នាអ្នកចុចទូទាត់ប្រាក់ចឹងមកបងប្អូនអ្នកគ្នាអញ្ចឹងនេះគេដាក់តម្លៃឲ្យយើងនៅលើនឹងគាត់តែយើង scan ហើយយើងអាចមើលរឿងនឹងបានហើយបងប្អូនអ្នកគ្នា trailer គេហ្នឹងបងប្អូនអ្នកគ្នាដើម្បីឲ្យយើងមើលបើអ្នកគ្នាគិតថាល្អមើលអ្នកគ្នាទិញតែបើអ្នកគ្នាអត់ចង់មើលរឿងហ្នឹងទេខ្លាចចឹងទៅអត់ចង់មើលអ្នកគ្នាអាចទៅទិញរឿងអីផ្សេងបានប៉ុន្តែរឿងហ្នឹងល្អមើលមែនតើបងប្អូនអ្នកគ្នាខ្ញុំមើលហើយឯងក្នុងកម្មវិធីហ្នឹងល្អទាំងមួយយ៉ាងគឺអឺបកប្រែខ្មែរយើងមើលទាំងអស់បងប្អូនគ្នារឿងទាំងអស់ហ្នឹងគឺបកប្រែខ្មែរទាំងអស់នេះរឿងទាំងអស់ហ្នឹងណានៅក្នុងហ្នឹងគឺសិតតែបកប្រែខ្មែរទាំងអស់បងប្អូនគ្នាយើងអាចមើលបានសេរីប៉ុន្តែយើងត្រូវទិញឲ្យអត់ថ្លៃទេបងប្អូនគ្នាមួយរឿងតែ1ដុល្លារទេបងប្អូនគ្នាបើសិនជាអ្នកគ្នាទៅមើលកុនក៏ថ្លៃដែរ3ដុល្លារទៅ4ដុល្លារអញ្ចឹងទៅអានេះអឺភាគច្រើនសិតតែរឿងដែលគេចាក់ក្នុងកុនណាបងប្អូនគ្នាជាពិសេសរឿងដូហ្នឹងគឺសិតតែរឿងសាហាវសាហាវហ្មងណាគេចូលចិត្តមើលរឿងខ្មោចអីគឺdown កម្មវិធីនឹងមួយទៅគឺលយទាំងមកបងប្អូនគ្នាអាចមើលបានទាំងអស់គ្រប់រឿងគ្រប់អឺគ្រប់ប្រទេសបងប្អូនគ្នានិយាយទៅក្នុងក្នុងកម្មវិធីនេះគឺយើងអាចមើលបានរឿងសឹងគ្រប់ប្រទេសប៉ុន្តែបកប្រែខ្មែរទាំងអស់បងប្អូនគ្នាវាលយថងថាកម្មវិធីហ្នឹងគឺបកប្រែខ្មែរយើងមើលទាំងអស់គាត់តែយើងត្រូវការចំណាយលុយតិចតួចដើម្បីយើងមើលរឿងហ្នឹងបងប្អូនគ្នាអញ្ចឹងអឺវីដេអូខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាហើយកុំភ្លេចដាក់លេខកូដណែនាំខ្ញុំម្នាក់មួយផងពេលដែលអ្នកគ្នាបង្កើតអឺអ្នកគ្នា down app សបាយផ្លេចហ្នឹងយកមកមើលបងប្អូនអ្នកគ្នាល្អល្អអ្នកគ្នាខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតគឺល្អខ្លាំងមែនទែនបងប្អូនអ្នកគ្នាហើយយើងអាចរកលុយនៅក្នុងហ្នឹងបានទៀតណាវីដេអូក្រោយៗខ្ញុំនឹងបញ្ជាក់អំពីរបៀបរកលុយអីចឹងទៅបងប្អូនអ្នកគ្នាប៉ុន្តែលើកហ្នឹងខ្ញុំគាត់ថាប្រាប់អំពី download យកមកដើម្បីប្រើប្រាស់សិនទេបងប្អូនអ្នកគ្នាវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀប ទិញរឿងអីចឹងទៅវីដេអូទី3ខ្ញុំនឹងប្រាប់អំពីរបៀបយើងរកលុយធ្វើម៉េចធ្វើម៉េចអីចឹងទៅបងប្អូនអរគ្នាអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេកុំឲ្យវែងពេកខ្ញុំតាអ្នកគ្នាធុញទេbye bye អ្នកគ្នាជួបគ្នានៅវីដេអូទី2ខ្ញុំនឹងប្រាប់បន្ថែមទៀត bye bye អ្នកគ្នាអរគុណច្រើនកុំភ្លេចជួយ subscribe channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបន្តទៀត bye bye អ្នកគ្នា។